ប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមខេត្តពោធិ៍សាត់នាំយកអំណោយមនុស្សធម៌ផ្ដល់ជូនប្រជាពលរដ្ឋងាយរងគ្រោះចំនួន115គ្រួសារក្នុងស្រុកបាកានឯដមៅធនិនអភិបាលនៃគណៈអភិបាលខេត្តនិងជាប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តពោធិ៍សាត់នាថ្ងៃទី31ខែកក្កដាឆ្នាំ2020នេះបាននាំយកអំណោយមនុស្សធម៌ផ្ដល់ជូនប្រជាពលរដ្ឋងាយរងគ្រោះចាស់ឥតទីពឹងជនមានពិការភាពកុមារកំព្រាស្ត្រីមេម៉ាយអ្នកមានកូនច្រើនអ្នកមានជំងឺរ៉ាំរ៉ៃឬក្រីក្រចំនួន115គ្រួសារមកពីភូមិចំបក់មាសភូមិទួលខ្មែរភូមិត្រាំពែនិងភូមិខ្មាក្នុងឃុំស្នាមព្រះស្រុកបាកានដោយក្នុងមួយគ្រួសារមួយគ្រួសារទទួលបានអង្ករ25គីឡូក្រាមទឹកត្រី6ដបមីមួយកេះតូចនិងថវិកា 20,000 រៀលពិធីនេះប្រារព្ធធ្វើនៅបរិវេណវត្តចំបក់មាសដែលស្ថិតនៅក្នុងភូមិចំបក់មាសឃុំស្នាមព្រះស្រុកបាកានដោយបានការចូលរួមពីលោកខុយរីដាអភិបាលរងខេត្តនិងជាអនុប្រធានអចិន្ត្រៃយ៍ព្រមទាំងគណៈកិត្តិយសលេខាធិការគណៈកម្មាធិការសមាជិកសមាជិកាសាខាកាកបាទក្រហមខេត្តនិងអនុសាខាកាកបាទក្រហមស្រុកជាច្រើនអ្នកទៀតមានមតិសំណេះសំណាលឯដមម៉ៅធនិនបានពំនាំការផ្ដាំផ្ញើការសួរសុខទុក្ខពីចម្ងាយពីសំណាក់សម្ដេចកតេព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាតែងតែយកចិត្តទុកដាក់គិតគូរអំពីសុខទុក្ខរបស់ប្រជាពលរដ្ឋនៅទូទាំងប្រទេសដោយមិនទុកឲ្យប្រជាពលរដ្ឋរបស់យើងណាម្នាក់អត់ស្បៀងអាហារស្លាប់នោះទេត្រូវធ្វើយ៉ាងណាជួយដល់ប្រជាពលរដ្ឋឲ្យទាន់ពេលវេលាពោលគឺទីណាមានការលំបាកទីនោះមានកាកបាទក្រហមកម្ពុជាឯដមបានបន្ថែមថាអំណោយទាំងអស់នេះអាចជួយសម្រួលការខ្វះខាតរបស់បងប្អូនបានមួយរយៈពេលខ្លីប្រសិនបើមានការខ្វះខាតឬបញ្ហាផ្សេងៗត្រូវផ្ដល់ដំណឹងមកមេភូមិមេឃុំឬអាជ្ញាធរស្រុកជាពិសេសលេខទូរស័ព្ទទាំងពីរប្រព័ន្ធរបស់ឯដមដើម្បីយើងមានវិធានការឆ្លើយតបបានទាន់ពេលវេលាដោយមិនទុកឲ្យប្រជាពលរដ្ឋណាម្នាក់ស្លាប់ដោយអត់អាហារនោះទេម្យ៉ាងវិញទៀតការនាំយកអំណោយចែកជូនប្រជាពលរដ្ឋងាយរងគ្រោះនាពេលនេះដោយមិនប្រកាន់វណ្ណៈជាតិសាសន៍ពណ៌សម្បុរឬនិន្នាការនយោបាយអ្វីនោះឡើយគឺយើងជួយពួកគាត់នៅក្នុងនាមមនុស្សធម៌និងជាវប្បធម៌នៃការចែករំលែកជាមួយគ្នានោះអេដាមម៉ៅធនិនក៏បានជម្រាបជូនអំពីសមិទ្ធផលធំៗ ដូចជាទំនប់ទី3ទំនប់ទី5ទំនប់ដំណាក់ឈើក្រំនិងប្រឡាយមេប្រឡាយរងប្រឡាយក្អែបជាច្រើនទៀតដែលប្រជាពលរដ្ឋនៅក្នុងខេត្តពោធិ៍សាត់ទទួលបានពីសម្ដេចតេជោហ៊ុនសែនប្រមុខនៃរាជរដ្ឋាភិបាលកម្ពុជាឯកឧត្តមក៏បានផ្ដាំផ្ញើឲ្យបងប្អូនប្រជាពលរដ្ឋទាំងអស់ត្រូវចេះថែរក្សាសុខភាពត្រូវមានអនាម័យជាប់ជាប្រចាំក្នុងការចូលរួមទប់ស្កាត់រលកទី2នៃជំងឺ COVID-19 ដោយអនុវត្តឲ្យបានត្រឹមត្រូវតាមការណែនាំរបស់ក្រសួងសុខាភិបាលក្នុងនាមរដ្ឋបាលខេត្តឯកឧត្តមសូមឲ្យលោកមេឃុំមេភូមិមន្ត្រីនគរបាលរដ្ឋបាលនិងប្រជាការពារខិតខំបម្រើសេវាសាធារណៈរក្សាការពារសន្តិសុខសណ្ដាប់ធ្នាប់លុបបំបាត់ភាពអសកម្មនានាសម្ដៅធ្វើយ៉ាងណាផ្ដល់នូវភាពកក់ក្ដៅជូនប្រជាជននៅមូលដ្ឋានឲ្យកាន់តែប្រសើរឡើងឆ្លៀតក្នុងឱកាសនោះឯកឧត្តមម៉ៅធនិនបានបន្តចុះជួបសំណេះសំណាលសួរសោកតុកលោកគ្រូអ្នកគ្រូនិងក្មួយក្មួយក្រុមប្រឹក្សាយុវជននៅក្នុងសាលាបឋមសិក្សាចំបក់មាសព្រមទាំងពិនិត្យហេដ្ឋារចនាសម្ព័ន្ធនានាដែលមាននៅក្នុងសាលាផងដែរ